សូមស្វាគមន៍បងប្អូនទាំងអស់គ្នាជួបគ្នាសារជាថ្មីថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបបង្កើត website តាម WordPress តាមវិធីងាយៗសម្រាប់អ្នកមិនចេះ IT អ្នកមិនចេះសរសេរកូដ website ក៏អាចរៀនបានដែរការបង្កើត website តាម WordPress គឺជាការចំណាយតិចនិងរហ័សក្នុងការបង្កើត website ដ៏ស្អាតមួយក្នុង WordPress យើងអាចបង្កើតបានដូចជា website សារព័ត៌មាន website blog website លក់ទំនិញ website បង្ហោះអត្ថបទ website ព័ត៌មានវិទ្យា website ច្បាប់ website សហគមន៍ website បច្ចេកទេស website សេវាកម្ម website ព្រឹត្តិការណ៍ website អេឡិចត្រូនិក website ការងារ website សាលា website បង្រៀនតាមអនឡាញ website អចលនទ្រព្យនិង website ជាច្រើនប្រភេទទៀតខ្ញុំនឹងបង្ហាញបងប្អូនពីវិធីសាស្ត្រទិញ domain ទិញ hosting ដំឡើង ASL ដំឡើង WordPress ដំឡើង theme and plugins ណែនាំពី page builder បញ្ចូលព័ត៌មានកែប្រែព័ត៌មានដំឡើង font ខ្មែរដំឡើងប្រព័ន្ធសុវត្ថិភាពបញ្ជូន website ទៅម៉ាស៊ីនរករោគភ្ជាប់ជាមួយបណ្ដាញសង្គមបង្កើតទំព័រ website បង្កើត post បង្ហោះផ្ទាំងពាណិជ្ជកម្មភ្ជាប់ digital marketing បង្កើត brand name email យល់ពីការរក្សាបម្រុងទុកទិន្នន័យយល់ពីវិធីសាស្ត្រដោះស្រាយបញ្ហានិងរចនាទម្រង់ website ដ៏ស្រស់ស្អាតតើ WordPress គឺជាអ្វី WordPress គឺជាប្រព័ន្ធគ្រប់គ្រងមាតិកាមួយនិងជាឧបករណ៍សម្រាប់ការបង្កើត website ដ៏ស្រស់ស្អាតតាមរយៈនៃការបន្ថែមមុខងារផ្សេងៗដោយគ្មានដែនកំណត់និងដោយឥតគិតថ្លៃពីការប្រើប្រាស់ឡើយហើយអាចប្ដូរទម្រង់រូបរាងតាមតម្រូវការនិងមាន website ជាង 35.6% នៃចំនួន website សរុបទាំងអស់នៅលើបណ្ដាញអ៊ីនធឺណិតនេះបើយោងទៅតាមគេហទំព័រwebsite setup.org ដែលចុះផ្សាយនៅថ្ងៃទី 6 ខែធ្នូ 2020 កន្លងទៅឬមាន website សរុបចំនួន 455 លាន website ទូទាំងសកលលោកដែលបានប្រើប្រាស់ WordPress ផងដែរ